យើងជួបគ្នាម្ដងទៀតពិតមែនហើយណាស់ខ្លាំងណាម៉ែនាងម៉ែនាងទី2តាចានេះតើតាហើយចាំឈ្មោះហ៎បានងាកនេះមានឯណាចូលទៅក្នុងផ្ទះទៅបើគូឡានយកឥវ៉ាន់ណែណែណែបានណែខូចឡានអស់ហើយអ្នកគន់ហើយតែចូលទៅក្នុងផ្ទះទៅទេពីអូអាយឡោមកហើយជិះទឹកអាយណាអាយដឹងអត់ពេលអាយអត់នៅក្នុងផ្ទះនឹងស្ងាត់ទៅណាពិតមែនអូឥឡូវនេះខ្ញុំត្រឡប់មកវិញហើយតែឡៃស្ងាត់ហើយសុខចិត្តទៅណាបានចាណែផងអត់ទៅធ្វើការងារទេអត់មានការងារធ្វើផងបើអញ្ចឹងទៅលាងបន្ទប់ទឹកជន់លើជន់ក្រោមទៅអាហ្នឹងក៏លាងហើយដែរណែផងលាងស្អាតទៀតហើយស្អាតឡើងមកភ្លឹងភ្លឹងហ្មងនិយាយពីថាអនាម័យហើយមានសុខភាពទៀតណែណែបើលាងហើយហើយក៏ទៅរកការងារផ្សេងដែរមិនទាន់ធ្វើធ្វើទៅធ្វើអស់ហើយហ្នឹងណែផងមានអីទៀតអស់ហើយហ៎ប្រកបហ្នឹងចាប្រកបហើយលើស្គមមកវិញលើផុតនេះបើអញ្ចឹងទៅលើឥវ៉ាន់ចេញទៅចេញទៅណាអ្នកផោចេញទៅផ្ទះមកអនឯងនឹងទៅផ្ទះខ្ញុំធ្វើអីចុះនៅធ្វើស្អីទៀតបើស្អីក៏លែងមានធ្វើហើយហ្នឹងមិនចេញទេមានដែរអ្នកផោការងារច្រើនណាស់នៅខាងលើខ្ញុំទៅទៀតតែមកធ្វើសិនអ្នកផោមានច្រើនណាស់ទៅទៅណាតែទីណាអូយមិនហ៊ាននៅទេមើលមុខមកអ្នកផោទៅចាំនិយាយឲ្យទៅបាយមុខប៉ុណ្្នឹងទៅហើយនៅមកនិយាយដើមច្បាស់ទាំងគូកនសម្បាំងណាមកចុះផ្ទះ
ងណាហើយមិនចូលចិត្តអីគេនឹងនិយាយរឿងគ្រួសារតែឆាប់ខឹងក៏ឆាប់បាត ធ្វើការតាមស្រួលទៅខ្ញុំចាំតែខ្ញុំទេណែលោកនៅក្រុមហ៊ុនលោកមានការងារធ្វើទេអូនៅក្រុមហ៊ុនខ្ញុំគឺខ្ញុំឃ្លៀការងារចោលហើយអញ្ចឹងលោកទៅជួយបន្តឯកសារមើលភាសាថ្មីទៅអូហើយខាងក្រុមហ៊ុនខ្ញុំមានបានយឺតយ៉ាវតំណែងឲ្យខាងក្រុមហ៊ុននាងខ្លះនៅណែលោកបើលោកនៅតែអង្គុយចាំខ្ញុំក្នុងបន្ទប់ចឹងទៀតណាខ្ញុំធ្វើការអត់កើតទេណាអារម្មណ៍ខ្ញុំអត់មូលទេធ្វើការតាមស្រួលទៅហើយខ្ញុំមានបានមកខំអ្នកនាងណាខ្ញុំនៅចាំតែខ្ញុំតាហើយបើដល់មកអ្នកនាងសម្រាកទៅមិនថាអញ្ចឹងណានៅសល់10នាទីទៀតម៉ោង12ដល់ម៉ោងសម្រាកល្មមអញ្ចឹងអ្នកនាងធ្វើការបន្តទៀតចុះមើលទៅទស្សនាវដ្តីនេះមានរឿងគួរឲ្យចាប់អារម្មណ៍ច្រើនណាស់ណោះបើសិនជាលោកមកទីនេះព្រោះតែចង់ប៉ឹងខ្ញុំឲ្យណាត់ជួបមេរ៉ាខ្ញុំគ្មានពេលទេព្រោះតែបន្តិចទៀតមកសម្រាប់នេះខ្ញុំត្រូវទៅពិនិត្យអីវ៉ាន់នៅក្នុងឃ្លាំងបន្តទៀតបើអញ្ចឹងល្អតាខ្ញុំជូនអ្នកនាងទៅប្រិតអីវ៉ាន់ក្នុងឃ្លាំងដែរបាទនេះណែលោកនេះលោកមិនចេះញ៉ែស្រីតែខ្លួនឯងទេហ៎ជាប្រុសស្អីក៏អត់ម្លេះគ្រាន់តែញ៉ែស្រីក៏ប៉ឹងឲ្យគេជួយញ៉ែដែរនេះបើសិនជាមិនចេះញ៉ែទេណាមិនបាច់ប្រឹងញ៉ែទេតែខ្ញុំមកនេះអាចបានពឹងឲ្យអ្នកនាងជួយញ៉ែនីរ៉ាឲ្យខ្ញុំឬកណាត់ឲ្យខ្ញុំណាតែខ្ញុំមានរឿងពាក់ព័ន្ធនីរ៉ាដើម្បីប្រាប់អ្នកនាងនឹងណាខ្ញុំអត់ចង់រំខានអ្នកនាងច្រើនទេចាំចប់មកការងារចាំយើងនិយាយគ្នាទៀតក៏បានដែរអ្នកនាងបន្តធ្វើការទៀតចុះខ្ញុំមិននឹកស្មានថាបានជួបនាងម្ដងទៀតទេតាំងពីនាងចេញទៅគ្មានអ្នកណាចំនួនតំណែងនាងបានសោះរាល់ថ្ងៃនេះខ្ញុំតែងតែនឹកស្នាដៃធ្វើរំហោបរបស់នាងដដែលអរគុណហើយណាចៅដែលខំប្រឹងប្រែងតាមនាងមកវិញបាទនេះតម្រំតរោឃើញដូរកន្លែងស្នាក់នៅដូចដូរកាយចឹងអូមកពីកន្លែងខ្ញុំរស់នៅនេះវាយ៉ាប់យ៉ាប់ពេកហ្នឹងណាទើបបានជិះបដូរមករហូតតែយ៉ាងណានោះក៏សំទោសច្បាយផងណារំខានពេកហើយនាំចៅឲ្យត្រឡប់ចូលផ្ទះវិញខ្ញុំទៅមិនជួបប្រទេសហ្នឹងណែនេះបើធ្វើមិនចេះមួយរឿងមិនបានទេឬក៏យ៉ាងម៉េចរឿងក្នុងផ្ទះខ្ញុំត្រូវតែចេះដឹងចុះបើនាងត្រឡប់មកវិញនាំប៉ាក់ពួកមកផ្លន់ក្នុងផ្ទះហ្នឹងទៅគិតយ៉ាងម៉េច
វាដូចជាមើលរឿង Hollywood ច្រើនពេកទៅដឹងហ៎ម៉ាក់ខ្ញុំថាម៉ាក់សម្រាប់ចិត្តសារជាថ្ងៃម្ដងទៀតបានຕົកចិត្តមិនបានថានាងនឹងកែមនុស្សល្មោះដៃធ្លាប់លួចទោះយ៉ាងណាក៏វានៅមិនសុខដែរកែគៀវលួចឲ្យតតបានម្ដងទៀតណារឿងខ្លាំងបើឯងមិនដឹងច្បាស់ទេក៏និយាយអីល្អជាងមែនហ្នឹងហើយតែខ្ញុំមិនដឹងចាញ់ទៅលើកមុនហ្នឹងក៏ព្រោះតែនាងលួចកវល់ពេចរបស់មិនថាដែរមែនទេមែនរឿងហ្នឹងគឺខ្ញុំជាអ្នកបង្កើតឡើងទេបង្កើតឡើងយ៉ាងម៉េចនេះសម្បីតកូនក៏ប្រែប្រួលដែរក្រៃពីមុនកូនមិនចោះចិត្តនាងហ្នឹងទេវាជារឿងពីមុនគ្រប់យ៉ាងខ្ញុំក៏ចង់ប្រាប់អ្នកទាំងអស់គ្នាដែរថាគ្រប់យ៉ាងគឺខ្ញុំជាអ្នកធ្វើអញ្ចឹងហើយសូមអ្នកទាំងអស់គ្នាជួយយកច្រឡំលើគេនេះតទៅទៀតទេនេះក៏ប្លែកពេកហ្នឹងម៉ាក់តែខ្ញុំធ្វើប៉ិតមែនហើយមួយយ៉ាងខ្ញុំក៏ចង់សុំទោសទៅនាងដូចគ្នាដែលខ្ញុំយកកិត្តិយសរបស់នាងមកលេងសើចបែបនេះចា៎អើបានហើយរឿងនៅក្នុងផ្ទះហ្នឹងខ្ញុំតាមអ្នកទាំងអស់គ្នាហ្នឹងមិនតន់ទេល្អណាស់មានអូនហើយមិនប្រែទៅណាបច្ចុប្បន្នខ្មាស់គេមែនទេនេះអុយហើយមកយកមកមកខ្ទប់នៅត្រង់ខ្ញុំអញ្ចឹងហើយដល់ពេលអញ្ចឹងគេមិនដឹងមិនដឹងពីទំហំខ្ញុំអស់ទេនេះអូយមនុស្សគាត់អូយស្រឡាញ់អូនបងដល់ក្បាលគូគូកែធ្វើមកគ្នាជួរឿងនៅក្នុងផ្ទះហ្នឹងខ្ញុំតាមអ្នកទាំងអស់គ្នាហ្នឹងមិនតន់ទេល្អណាស់ធ្វើខំត្រូវតែហ៊ានទទួលកំហុសបានហើយណាយកអីវ៉ាន់ទៅដាក់ក្នុងបន្ទប់ញ៉ាំដដែលចុះចាសាមែប៉ាជិមីតែពីមែនប៉ាត់មែនហើយសាមាណឹកមីតែពីខ្លាំងណាស់មីក៏នឹកសាមាដូចគ្នាណាមីតែពីឈប់តណាចោលសាមាទៀតទៅបកកាត់ឲ្យមិនទៅណាទេផ្លែក៏អញ្ចឹងដែរឈប់ធ្វើបាបមីតែពីទៅដឹងអត់អើបាទនិយាយចេះសាមាចាញ់ញ៉ាំអីនេះមីតែពីធ្វើឲ្យញ៉ាំណាចាចង់រួចហើយមីតែពីកំដរសមាលេងផងណាអូខេបាច់ចឹងតោះគំកិនទៅគូឲ្យស្អប់លប់លប់ចូលមកស្នេហ៍គេទៀងពេកក្បែរដោយធំហើយនឹងជើចំណុចនៅក្នុងខ្លាំងទាំងអស់ហ្នឹងគឺយើងនឹងបញ្ជូនទៅតាមហាងនីមួយៗហើយក្រុមការងារយើងទាំងអស់ក៏បានរៀបចំនិងដឹកជញ្ជូនចេញមកផងដែរណានាងហ្នឹងហើយមុននឹងដឹកដំណើរចេញក្រៅជួយឆែកមើលឲ្យច្បាស់សិនណាកុំឲ្យខ្វះដំណើរឲ្យអតិថិជនចាណានាងហើយបើមានការអីខ្វះខាតទៀតរៀបការប្រាប់ខ្ញុំជាបន្តលឿននៅចាបើមានការងារអីត្រូវធ្វើក៏ធ្វើចុះខ្ញុំនឹងមើលដំណើរទៅទៀតសិនចាណានាងលើកចាញ់ណា
មានអីផ្លៃផ្នែកដែរតាផ្លៃផ្នែកហើយចូលដើមមើលតំណែងជាងអត់ធន់ទេធុញកំដរស្រីស្អាតមើលការងារមានអីគួរឲ្យធុញទៅបើសិនជាខ្ញុំស្អាតមែនប្រហែលជាពេលនេះលោកស្រឡាញ់ខ្ញុំមែនតើបើអញ្ចឹងនាងធ្វើជាប្រពន្ធទី2ខ្ញុំទៅចុះតែណាប្រពន្ធទី1លោកបង្កើតជានិរាយម្នាក់ពូកែខាងចំអិនម្ហូបហើយម្នាក់ទៀតពូកែខាងធ្វើការងារបើសិនថ្ងៃក្រោយខ្ញុំមកអ្នកទាំងពីរធ្វើជាប្រពន្ធខ្ញុំមិនចាំបាច់ហត់ធ្វើការងារអីទេតែដេកសម័យទៅទោះបីជាអស់ប្រុសពីលើលោកនេះក៏ខ្ញុំមិនព្រមធ្វើប្រពន្ធទី2លោកដែរអូហូយគ្រាន់តែនិយាយលេងសោះខឹងមែនតើនេះមានត្រូវកន្លែងណាអត់ចាប់ជួយលោកនេះទៅណានាងមានត្រូវត្រង់ណាអត់អត់អីហើយពូអាយធ្វើការយ៉ាងម៉េចទៅហ่ะអត់ចេះប្រុងប្រយ័ត្នសោះសុំទោសថាប្រៀបចំដាក់អាយស្រួលមកទៅហើយចាំឲ្យបានល្អផងបាទមានត្រូវកន្លែងណាទៀតអត់អត់ទេអរគុណណាអុយបច្ចេកទេសខ្មាស់គេមែនទេនេះអុយហើយមកយកមកមកគប់នៅត្រង់ខ្ញុំអញ្ចឹងហើយដល់ពេលអញ្ចឹងគេមិនដឹងមិនដឹងពីតំភងខ្ញុំអស់ហើយនេះអុយមនុស្សឈួតអុយចាប់មែនទែនអ្នកទៅឆាមកមែនអត់មានចាំគ្នាសោះគ្រាន់តែយកសោះឡានពីខ្ញុំភ្លាមក៏មកចៅគ្នាហ្មងម៉េចឃើញខ្លាំងណាស់មែនទេហើយកើតអីហ្នឹងម៉េចបានចៅដៃខ្ទប់មុខចឹងអោះចាប់បើកឡានចឹងបើកឡានតាណាបើមើលតែអាការៈនេះមើលទៅដូចផ្លាច់ផ្លាច់វិញដល់ទៅមកកើតអីមែនទេអត់ទេខ្ញុំប្រាប់ថាបើកឡានជិះទៅខ្ញុំមិនបានកើតអីបាទមានកើតអីហេតុអីយកដៃខ្ទប់មុខអូសង្ស័យមុននេះចូលក្នុងឃ្លាំងមុខនាងប្រតិកម្មជាមួយតលីដីទៅដល់គឺខ្ញុំបានកើតអីប៉ុន្មានតើកើតអីយកដៃខ្ទប់មុខធ្វើអីមើលខ្ញុំសុំមើលតិចមើលនេះកុំមករវល់មើលមិនឲ្យខ្ញុំរវល់ម៉េចបើនាងកើតតែបែបហ្នឹងហ្នឹង
មកខ្ញុំសុំមើលបន្តិចអូម៉ាអូអត់មានការអីផងណាហ្នឹងហើយមកខ្ញុំនេះវាមិនបានកាត់អីទេប៉ុន្តែក្នុងចិត្តខ្ញុំគឺវាមិនប្រកដីហ្នឹងឯងមកអត់កើតអីហើយចុះម៉ារីមិនប្រកដីក្នុងចិត្តរឿងអីចាំបាច់យកដៃបាំងមកគឺមកពីខ្ញុំអៀនលោកហ្នឹងអៀនខ្ញុំហើយមកអៀនខ្ញុំរឿងអីព្រោះតែក្នុងឃ្លាំងមិញលោកខ្ញុំយ៉ាងម៉េចនិយាយមើលគឺលោកយកមុខមកខ្ទប់នឹងត្រង់ខ្ញុំហ្នឹងណាអូយខ្ញុំមិនស្មានតែមានលឿនអីមានអូនហើយមិនប្រែទៅណាមិនថានៅក្នុងផ្ទះយើងមានអ្នកបម្រើច្រើនណាស់បើយើងទុកនាំតែធ្វើការប្រចាំគ្នាទេបើគេចង់ឈប់ឲ្យគេឈប់ទៅមិនក៏ណៃមើលមកបងព្រោះមករយៈនេះអូនមើលឃើញថាបងពេញចិត្តជាមួយនឹងការងាររបស់ណាត់ណាស់ស្រឡាញ់អូនមកដល់ក្បាលពូពូកែធ្វើហុកគ្នាចូលនេះសួយធ្វើអីគឺខ្ញុំនឹកស្មានថាម៉ារីគិតដល់រឿងបែបហ្នឹងសោះណែលោកនេះរបស់ខ្ញុំណាបើតែខ្ញុំគិតមិនខ្ចតាំងពីដើមមកមិនដែលមានណាគេធ្វើអញ្ចឹងដាក់ខ្ញុំឯងនេះខ្ញុំខាត់បងទាំងស្រុងណាលោកហើយឲ្យខ្ញុំគិតមិនខ្ចនេះពេលនោះខ្ញុំអត់បានគិតអីផ្សេងផងដឹងត្រឹមថាការពីនាងកំយអវ៉ាន់ធ្លាក់លើហើយក៏មនឹកស្មានថាមុខខ្ញុំទៅខ្ទប់ជាមួយនឹងអាប៉ោងប៉ោងអីរបស់នាងណែឈួតគួយស្អប់ហើយខ្ញុំក៏អត់បានចាំថារបស់នាងខ្ញុំកំពុងបណ្ណាតែខ្លឹមតែណាណែឈុំនិយាយណាឈុំនិយាយទៅមែនណាបើលោកនៅតែនិយាយទេតាខ្ញុំខឹងមកមែនតើណាโอเคบ้านบ้านខ្ញុំឈប់ញ៉ៃក៏បានដែរឥឡូវអញ្ចេះពួកយើងទៅញ៉ាំអីទៅដើម្បីបំភ្លេចរឿងបាញ់មិញអូខេណាបងនៅតែមិនអស់ចិត្តរឿងប្អូនថ្លៃមិនចេះតែបង្កើតរឿងទម្លាក់កំហុសទៅលើទេពីទៅវិញអូនគិតថាគេច្បាស់ជាដឹងកំហុសរបស់គេហើយដែលគេបានធ្វើរឿងមិនគប្បីបែបនេះថាបើទៅទេពីគឺជាមនុស្សល្អស្មោះត្រង់ហើយការងាររបស់នាងមិនចោតទៀតអូននៅតែមិនអស់ចិត្តរឿងណែថ្មីត្បិតតែមួយរយៈនេះនាងមិនសប្បាយចិត្តតែពីចូលមកធ្វើការនៅទីនេះ
តែមួយរយៈចុងក្រោយនេះអូនឃើញថានាងត្រឡប់មកធម្មតាវិញហើយតែបែរជាលោកយាយប្រាប់អូនថានាងលាឈប់ដើម្បីទៅប្រកបរបររកស៊ីនៅឯស្រុកកំណើតអូនសង្កេតមិនជឿថាកន្លែងដែលនាងចង់រស់នៅនេះនាងបែរជាលាឈប់ទៅវិញមិនថានៅក្នុងផ្ទះយើងមានអ្នកបម្រើច្រើនណាស់បើយើងទុកនាំតែធ្វើការប្រចាំគ្នាទេបើគេចង់ឈប់ឲ្យគេឈប់ទៅមិនក៏ណៃមើលមកបងព្រោះមួយរយៈនេះអូនមើលឃើញថាបងពេញចិត្តជាមួយនឹងការងាររបស់ណាត់ណាអ្វីក៏មានការផ្លាស់ប្ដូរដែរហើយម្យ៉ាងទៀតណាត់ដូចជាមិនមានអីថ្មីសម្រាប់គ្រួសារយើងទៀតទេបងទៅមួយទៅសិនបងចូលបន្ទប់ទឹកបងយកទូរស័ព្ទទៅដែរខ្ញុំម្នាក់ចង់ជួបអាណែជួយសួរអ្នកនាងអាណែសុខសบายទេមិនសូវសុខទេអ្នកនាងអាមានរឿងអីទេខ្ញុំមានបញ្ហាតិចតួចចង់ឲ្យអ្នកនាងជួយចង់ឲ្យខ្ញុំជួយឲ្យខ្ញុំជួយយ៉ាងម៉េចខ្ញុំចង់សុំអ្នកនាងមកធ្វើការនៅទីនេះអាធ្វើការចង់ណែលាឈប់ពីទីនោះថាចង់ទៅប្រកបមុខរបរផ្ទាល់ខ្លួនឬអីពីដំបូងខ្ញុំគិតបែបហ្នឹងមែនប៉ុន្តែប្រាក់របស់ខ្ញុំមកវាមិនគ្រប់គ្រាន់សម្រាប់បើកហាងខ្លួនឯងអ្នកនាងអញ្ចឹងហើយទើបខ្ញុំចង់សុំអ្នកនាងធ្វើការនៅទីនេះហើយម្យ៉ាងទៀតណាអ្វីដែលខ្ញុំស្មានមិនដល់គឺខ្ញុំត្រូវចាញ់បោកមនុស្សប្រុសម្នាក់ចាញ់បោកមនុស្សប្រុសមនុស្សប្រុសម្នាក់នោះគេបានសន្យាថានឹងផ្ដល់លុយមួយចំនួនឲ្យមកខ្ញុំដើម្បីបើកមុខរបរផ្ទាល់ខ្លួនតែគេបានក្បត់សន្យាអញ្ចឹងហើយទើបខ្ញុំមកសុំអ្នកនាងធ្វើការនៅទីនេះហ្នឹងមនុស្សប្រុសហ่ามันគួរទុកចិត្តគេងាយងាយទេឃើញអត់ទុកចិត្តគេងាយពេកលំបាកតែខ្លួនឯងណាចាខ្ញុំល្ងងខ្លួនឯងឲ្យគេបោកបានហើយមនុស្សប្រុសម្នាក់នោះគឺជាកូនអ្នកមានខ្ពង់ខ្ពស់បើរូបរាងវិញមិនស័ក្តិសមនឹងជាមនុស្សដើរបោកប្រាស់គេឯងអ្នកនាងអញ្ចឹងហើយទើបខ្ញុំសុំអ្នកនាងមកធ្វើការនៅទីនេះមិនថាបោះសម្អាតហាងឬក៏សម្អាតបន្ទប់ទឹកអ្វីក៏ខ្ញុំធ្វើដែរខ្ញុំសន្យាថាខ្ញុំនឹងធ្វើការងារនេះឲ្យបានល្អគួរអាណិតនេះខំឈប់ធ្វើការនៅទីនេះគិតថានឹងបើកមុខរបរដោយខ្លួនឯងតែបើជាត្រូវចាញ់បោកគេទៅវិញមនុស្សប្រុសណាអីក៏អាក្រក់យ៉ាងនេះបើខ្លួនឯងគ្មានសមត្ថភាពទេនេះខំសន្យាធ្វើស្អីមនុស្សបែបនេះមិនគួរយកខ្លួនទៅបៀតសោះ
ថ្ងៃនេះនឹងហត់នឿយហើយខ្ញុំមកច្រាសច្រាសទៅកុំឲ្យបាក់កម្លាំងតាមពិតទៅមានមកគួរកើតមកជាកូនតូចបែបហ្នឹងសោះណោះប្រឡាយខ្ញុំគួរតែមានបងប្រុសម្នាក់ព្រោះថាបើខ្ញុំមានបងប្រុសប៉ុន្មានណាគឺគាត់អាចជួយការពារខ្ញុំពីមនុស្សដែលមានបំណងមិនល្អឬមួយក៏មនុស្សដែលជាចិត្តតាំងរំខានខ្ញុំបើសិនជាខ្ញុំមានបងប្រុសប៉ុន្មានណាមិនមែនទេនេះខ្ញុំនឹងអង្គុយញ៉ាំបាយជាមួយនឹងលោកឯងហេតុអីទៅព្រោះថាខ្ញុំនឹងប្រាប់បងប្រុសរបស់ខ្ញុំថាមានអូនហើយមិនប្រែទៅណាប្រុសផឹកស្រាអីនេះអឺណែចេះផឹកដែរអត់ខ្ញុំចេះតិចតួចតិចតួចក៏ល្អក្រាន់បាជាងចេះដែរណែនៅតែនេះគ្មានកៅស្រាទេចូលទៅខាងក្នុងទៅយកកៅស្រាមកស្រឡាញ់អូនមិនដកក្បាលគូគូកែធ្វើមកគ្មានចូលហេតុអីទៅព្រោះថាខ្ញុំនឹងប្រាប់បងប្រុសរបស់ខ្ញុំថាលោកនេះជាមនុស្សដែលជឿចិត្តសំខាន់ពេលវេលារបស់ខ្ញុំជាទីបំផុតហ្នឹងឯងហេតុអីក៏មិនគិតថាខ្ញុំតាមការវានាងទៅវិញទៅមិនបានគិតបែបនេះព្រោះថានៅពេលដែលមានខ្ញុំនៅក្បែរគឺពួកកំឡោះផ្សេងផ្សេងឲ្យហ៊ាននៅក្បែរអ្នកនាងទេគឺខ្ញុំមើលថែអ្នកនាងដូចប្អូនស្រីមកកើតអញ្ចឹងណែដូចកាលពីយប់ដែលនៅផាប់អញ្ចឹងពេលនោះបើសិនជាគ្មានខ្ញុំទេគិតថាពេលនេះអ្នកនាងមិនដឹងថាទៅជាយ៉ាងណាទៅហើយទេណែលោកកុំមកទៀមទៀមសកុនណាអូខ្ញុំមិនមានបានទៀមទៀមសកុនអីទេខ្ញុំគ្រាន់តែរំលឹកខ្លះខ្លះថាកុំឲ្យអ្នកនាងចូលចិត្តតែញ៉ាំអីម្នាក់ឯងច្រើនពេកបើសិនជាមិនសប្បាយចិត្តរឿងអីបើចង់ផឹកអីគឺខ្ញុំអាចកំដរបានណាចុះក្រែងថាមកមានរឿងពាក់ព័ន្ធជាមួយនឹងរឿងនារីមិនក៏មិនឆាប់ញ៉ៃមកកុំឲ្យខាត់ទេអូអញ្ចឹងអត់ចាំញ៉ាំបាយអស់សិនទេអ្ហ៎បាយទេឆាប់ញ៉ៃលើមកគឺនារីគេត្រឡប់ទៅធ្វើជាទី2ម្ដងទៀតហើយអូមិនក៏ខ្ញុំមិនដឹងអូខ្ញុំទៅតែដឹងដែរណាមិននឹកស្មានថានៅសុកសុកនារីគេត្រឡប់ទៅធ្វើជាទី2ម្ដងទៀតនៅផ្ទះមនីសោះមិនក៏នាងនៅស្ងៀមអត់មានអីត្រូវនិយាយទេអ្ហ៎មានអីត្រូវនិយាយនារីទៅជាទី2គឺជាសិទ្ធិរបស់នាងតានេះនាងមានបញ្ហាអីជាមួយនារីមែនទេអត់ទេគ្មានបញ្ហាអីទេឆាប់ញ៉ាំទៅនឹងអាចជួយខ្ញុំត្រឡប់ទៅក្រុមហ៊ុនវិញឯនេះឥឡូវលែងមានគ្នានៅក្នុងចិត្តឯមែនទេតាំងពីមានលោកឧស្សាហ៍នោះមករឿងអីក៏គេដឹងក្រោយគេតែរហូតណាបាត់ជាគួរអន់ចិត្តខ្លាំងណាណែកុំខឹងគ្នាអីណាតាមពិតទៅណាគ្នានេះក៏ចង់ខកទៅប្រាប់ឯណែបន្ទាប់ពីចប់ការងារប៉ុន្តែអ្នកណាទៅដឹងថាលោកឧស្សាហ៍នោះមកច្រើនទៅប្រាប់ឯមុនតែគ្នាក៏ដឹងក្រោយគេតែរហូតណាគ្នាសុំទោសពិតមែនណា
អឺនិយាយចឹងរឿងដែលថាត្រូវលាក់បាំងប៉ាម៉ាក់គ្នានោះសុំឯងនៅតែជួយបន្តលាក់ទៀតចឹងណាអឺចុះរឿងកុហកនេះប្រងកុហកដល់ពេលណាទៀតកុហកបែបនេះមិនល្អឯណាគ្នាដឹងហើយប៉ុន្តែក៏មិនដឹងថាត្រូវប្រាប់ពេលណាដែរតិចលោឯងជប់ចិត្តនៅម្នាក់ផ្ទះនោះតែដឹងមានន័យថាម៉េចព្រោះថាអ្នកផ្ទះនោះសិតតែគួរឲ្យស្រឡាញ់គ្នាខ្លះឯងដកចិត្តពីអ្នកផ្ទះនោះមិនរួចហ្នឹងឯងគ្មានអីបែបហ្នឹងទេណែប៉ុណ្ណឹងសិនចឹងណាលោកក្រៅចាំជួបគ្នាអូខេស្រឡាញ់ឯងបាយបាយរឿងមួយក៏យើងសំខាន់នៅពេលដែលគេត្រូវការតែប៉ុណ្ណោះទេត្រឡប់មកវិញដល់នេះនេះមានអារម្មណ៍ថាសុវត្ថិភាពដល់ហើយសង្ឃឹមថាគេមិនបំពានលើកិច្ចសន្យារបស់ខ្ញុំម្ដងទៀតទេចាស់ហេតុអីក៏ខ្ញុំមិនឆោវិភាគរឿងរបស់គេទៅវិញឈួតមែនទេចំណែកលោកក៏ម្នាក់ដែរត្រូវការខ្ញុំទៅពេលឲ្យខ្ញុំជួយតែប៉ុណ្ណោះនេះគ្រប់គ្នាគិតមកខ្ញុំជាមនុស្សបាបណាណាមិនទទួលហើយស្អប់ខ្លួនឯងខ្លាំងណាយ៉ាងម៉េចថ្មនេះឲ្យមិនសម្រាកទេខំមកខ្ញុំធ្វើអីមានអីខ្ញុំជួយមែនទេអូហើយមួម៉ៅមកពីខាងណាហ្នឹងបានជាមកជាកំបាំងលើខ្ញុំទាំងដុំបែបនេះគ្មានទេគ្មានយ៉ាងម៉េចមុននេះខ្ញុំខលទៅអ្នកនាងទូរស័ព្ទនាងជួយរវល់អស់ហើយនេះរវល់នេះយាយទូរស័ព្ទជាមួយសង្សារមែនទេណែលោកបើខ្ញុំមានសង្សារពិតមែនណាមិនមែនខ្ញុំមានពេលវេលាឲ្យលោកមករំខានខ្ញុំបែបនេះទេអញ្ចឹងទៅជើងលេខមិនតន់ឲ្យអ្នកនាងមានសង្សារព្រោះថានៅកំដរខ្ញុំនោះអីខ្ញុំគ្មានពេលលេងសើចជាមួយនឹងលោកទេណាមួម៉ៅអីទៀតហើយនេះគ្មានកាត់អីទេបើនឹងសិនចោះណាអារម្មណ៍មិនល្អដល់សារតលោកហ្នឹងឯងជាមនុស្សប្រុសបែបណាទៅគ្មានយកអារម្មណ៍គេសោះថាគេនេះមានអារម្មណ៍មានណាចំពោះខ្លួនឯងហ៊ីបើជាគួរស្អប់ខ្លាំងណានេះអ្នកប្រុសមកនេះមែនទេអូអ្នកប្រុសមកនេះមែនតានេះហើយអូយមានកែវស្រាដបស្រាទៀតអ្នកប្រុសផឹកស្រាអីនេះអឺណែចេះផឹកដែរអត់ខ្ញុំចេះតិចតួចតិចតួចក៏ល្អក្រាន់បាជាងចេះដែរណែនៅតែនេះគ្មានកែវស្រាទេចូលទៅខាងក្នុងទៅយកកែវស្រាមកណែយ៉ាមកយ៉ា
បើថាមិនអូខេទេក៏ទៅវិញដែរមែនទេខ្ញុំគ្រាន់តែមើលថាអ្នកប្រុសនេះផឹកស្រាគ្មានអីខ្លាំងបែបនេះដូចមិនល្អទេខ្ញុំចូលទៅយកកែវស្រាបើអ្នកប្រុសចង់ហូបអីនោះខ្ញុំធ្វើឲ្យតែម្ដងទៅស្អីក៏បានយ៉ាងមិនស្រួលខ្លួនដែរទេហាគឺស្រួលណាស់ខ្លួនមែនទេតែចង់ខាងទុនខ្លួនហើយក៏ស្បទីជិះពេលណាស់ដេកខ្លួនទេអញប្រពន្ធហ៊ាននេះណាស្ថាប័នប្រហែលចាំតាមិនដឹងជាល្អយ៉ាងណាទេណាស់ដូចជាមិនសមទេដឹងអីចុបាយហើយណែមានស្អីមិនសមហ៎យូយូកូនចៅមកផឹកស៊ីជាមួយចុបាយម្ដងនេះគ្មានស្អីខុសទេខ្ញុំហៅអ្នកទាំងពីរមកនេះគឺសូមឲ្យអ្នកទាំងពីរនេះដើរចេញពីមកហៅនឹងប៉ារបស់ខ្ញុំយ៉ាងណាយ៉ាងណាទុកឲ្យខ្ញុំជាអ្នកចេញផ្លៃខាតបងដែលអ្នកទាំងពីរចំណាយពេលវេលាជាមួយនឹងពួកគាត់រួមទាំងលោកដូចគ្នារឿងនេះខ្ញុំមិនហ៊ានទទួលទេចំណាយថាម៉ាក់ប៉ាលោកនេះសម្រោះសម្រោះគ្នាឬអត់នេះស្រាច់តែលើលោកនោះទេនេះធ្វើស្អីនេះផឹកស្រាបានមិនក្តៅវាទៅចម្លែកហេធ្វើស្អីហ្នឹងធ្វើស្អីហ្នឹងអូយនេះបាក់មិនមើលក្បាលមនុស្សទេអីនេះហើយរំលងធ្វើបាបអូនគ្រប់គ្រប់រូបភាពតែដាក់សំពីតមិនដែលស្រពលើអូនម្ដងទេយកតែត្រូវរហូតមកភ័យអូនបានទៅគេចូលខ្លួនចង់ក្បាយក្បាយចង់ជាសង្សារដាក់កំហងអូនមើលស្រាលអូនគ្មានយល់ដំឡៃពីអ្នកដទៃបដូរមកជាអារម្មណ៍ស្នេហារាល់ទង្វើអូនអើយអត់ចន់លោះខុសត្រង់ណាពេលនេះទើបដឹងថាអូនពិតមានដំឡៃស្រឡាញ់អូន